កុំភ្លេចចាប់ដៃខ្លួនឯងកិលេសធ្វើឲ្យយើងត្រូវការអ្នកដែលយើងស្រឡាញ់មកចាប់កាន់ដៃយើងហាក់ដូចជាយើងមានដៃតែម្ខាងតាមពិតយើងនៅមានដៃទាំងពីរគួរតែចាប់ដៃខ្លួនឯងក្នុងន័យដែលថាខ្លួនយើងត្រូវការសិក្សាត្រូវការខ្លួនឯងទីចាំបាច់ដើម្បីជួយខ្លួនឯងដើម្បីជួយខ្លួនឯងបានមនុស្សយើងត្រូវតែសាងសមត្ថភាពព្រះដែលមានពភាកទ្រង់ត្រាស់ថាអ្នកប្រាជ្ញក៏បីសាងកោះគឺអរហត្តផលជាកោះដែលជំនន់គឺកិលេសជន់ពន្លិចមិនបានដោយសេចក្តីប្រឹងប្រែងព្យាយាមផងដោយសេចក្តីមិនប្រមាទផងដោយការសម្រួមក្នុងចតុបរិសុទ្ធសិលផងដោយការទូន្មានឥន្ទ្រីផងត្រឹមត្រូវពិតប្រាកដគឺស្ងប់ម្នាក់មិនចេះផលរឿងដែលត្រូវឆ្លោះជាមួយនឹងអ្នកដទៃរឿងខ្លះមកអំពីយើងទាមទាររកត្រូវប៉ុន្តែយើងបានភ្លេចធម៌មួយគឺស្ងប់សេចក្តីស្ងប់ក្នុងជីវិតគឺពិតជាប្រសើរជាងអ្វីដែលយើងត្រឹមត្រូវប៉ុន្តែត្រូវធ្វើសង្គ្រាមជាមួយនឹងអ្នកដទៃដើម្បីបានត្រូវនោះឯងតាមពិតអ្វីដែលត្រឹមត្រូវពិតប្រាកដគឺសេចក្តីស្ងប់នឹងតែម្ដងនៅក្នុងនោះព្រះដ៏មានពភាកលោកទ្រង់ត្រាស់សម្ដែងថាបុគ្គលណាមានសេចក្តីអត់ធន់មិនប្រទុះចំពោះពាក្យជេរផងការបៀតបៀននិងការចាប់ចងផងបានទើបតថាគតហៅបុគ្គលនោះដែលមានខន្តីជាពលៈមានខន្តីជាពលៈនោះឯងថាជាព្រហ្មកិច្ចការរបស់បណ្ឌិតគឺថែចិត្តខ្លួនឯងការឲ្យសេចក្តីសំខាន់ក្នុងការថែចិត្តខ្លួនឯងមិនមែនជាការគិតតែពីខ្លួនឯងដែលគួរឲ្យបណ្ឌិតរិះគន់តេះទាននោះទេប៉ុន្តែនេះគឺជាការងាររបស់បណ្ឌិតដែលព្រះអង្គទ្រង់ត្រាស់សរសើរមនុស្សយើងតែងតែនឹកឃើញដល់អ្នកដែលយើងស្រឡាញ់មានអ្វីបានអ្វីមិនថាគ្រឿងប្រើប្រាស់ឬគ្រឿងបរិភោគគឺតែងតែនឹកដល់អ្នកដែលស្រឡាញ់យើងនោះឯងទាំងត្រូវការធ្វើការហត់នឿយយ៉ាងណាក៏សុខចិត្តទៀតម្យ៉ាងទៀតយើងក៏ចេះស្រឡាញ់ខ្លួនឯងដែរប៉ុន្តែតើយើងមានចេះមើលថែចិត្តខ្លួនឯងដែរឬទេពិតណាស់យើងនេះមើលថែរូបកាយខ្លួនឯងទំនុកបំរុងសពគ្រប់ដោយបច្ច័យទាំង4យ៉ាងល្អប្រណិតទាំងប្រាថ្នាមិនឲ្យចាស់មិនឲ្យឈឺមិនឲ្យស្លាប់ទៀតផងប៉ុន្តែចិត្តវិញបែរជារហេមរហាមដោយតណ្ហាក្តៅក្រហាយដោយទោសៈពងវែងដោយមោហៈជាដើមមិនចាស់មិនឈឺមិនស្លាប់មិនទុក្ខលំបាកសពគ្រប់មានតែព្រះនិព្វានប៉ុណ្ណោះហើយព្រះនិព្វានត្រូវសម្រេចបានដោយការរក្សាចិត្តនេះឯងទានសិលសមថវិបស្សនាបញ្ញកិរិយាដោយប្រការទាំងពួងមេត្តាករុណាឲ្យអភ័យសេចក្តីអត់ធន់
ចំណេះដឹងដោយការទទួលអវាទប្រធរគឺជាការថែរក្សាចិត្តរបស់ខ្លួនឯងព្រះដ៏មានពភាកលោកទ្រង់ត្រាស់សម្ដែងថាអ្នកមានប្រាជ្ញាគួររក្សាចិត្តដែលឃើញដោយកម្រក្រៃពេកដែលល្អិតពេកណាស់មានប្រក្រតីធ្លាក់ចុះទៅតាមសេចក្តីប្រាថ្នាក្នុងអារម្មណ៍ណាមួយព្រោះថាចិត្តដែលគេរក្សាបានហើយរមែងនាំមកនៅសេចក្តីសុខខ្លួនយើងមានតែមួយត្រូវកុំប្រមាទមនុស្សយើងកើតមកក្នុងលោកពិតជាមិនមានអ្នកណាមួយមកជំនួសខ្លួនយើងបានឡើយគឺយើងមានតែម្នាក់ឯងពុតដូច្នេះទើបយើងត្រូវនឹកដល់ព្រះពុទ្ធដីកាដែលព្រះអង្គទ្រង់ត្រាស់ថាកុំប្រមាទព្រោះបុគ្គលណាប្រមាទហើយបុគ្គលនោះឈ្មោះថាស្លាប់ហើយមនុស្សក្នុងលោកតែងតែកើតទុក្ខសោកព្រោះគិតថាអ្នកដែលយើងស្រឡាញ់នោះបានលះបង់ចោលយើងប៉ុន្តែរឿងនេះមិនគួរឲ្យស្រណោះដោយដែលយើងលះបង់ខ្លួនឯងចោលនោះទេគឺលះបង់ខ្លួនឲ្យបាបនាំយកទៅឬសម្រាប់ខ្លួនឯងដោយសេចក្តីប្រមាទនឹងឯងនៅក្នុងតណ្ហាវគ្គទី16នៃព្រះធម្មគាថាព្រះអង្គទ្រង់ត្រាស់សម្ដែងថាភោគៈទាំងឡាយរមែងសម្រាប់បុគ្គលអប្រាជ្ញាប៉ុន្តែមិនសម្រាប់បុគ្គលអ្នកស្វែងរកត្រើយគឺព្រះនិព្វានទេឯបុគ្គលអប្រាជ្ញារមែងសម្រាប់ខ្លួនឯងដូចជាសម្រាប់បុគ្គលដទៃព្រោះចំណងក្នុងភោគៈជីវិតនេះជារបស់យើងជីវិតនេះជារបស់យើងដែលយើងត្រូវមើលថែត្រូវគ្រប់គ្រងត្រូវបានល្អជាទីបំផុតមិនមែនគួរប្រឆាំងនឹងអនត្តាធម៌ទេចេះតែជាសន្មតថាដែលត្រូវពោលរំលឹកថាយើងមានសិទ្ធិដណ្ដើមជីវិតយើងអំពីបាបអំពីសេចក្តីទុក្ខសោកមកវិញយើងមានសិទ្ធិធ្វើជាមនុស្សល្អទោះជាយើងមិនមានអ្វីផ្សេងទៀតក៏ដោយហើយក៏យើងមានសិទ្ធិសាងសេចក្តីសុខស្ងប់ឲ្យខ្លួនឯងបានដែរការឈូកមួយដែលរីកទទួលរស្មីនៃព្រះអាទិត្យទាំងព្រឹកព្រលឹមបានតើផ្កាឈូកនោះត្រូវប្រឹងប្រែងដុះឆ្លងកាត់ទឹកគោកនិងឆ្លងកាត់វិបត្តិយ៉ាងណាខ្លះមនុស្សយើងគឺត្រូវប្រឹងប្រែងរើខ្លួនចេញអំពីពួកកិលេសចេញអំពីសេចក្តីទុក្ខទទួលយកពន្លឺនៃព្រះធម៌បើកស្រទាប់អវិជ្ជាផ្សាយក្លិនក្រអូបចេញអំពីកេសរគឺលោកុត្តរធម៌រីកស្រស់រុងរឿងទៅដោយបញ្ញានៅក្នុងបុព្វវគ្គទី4នៃធម្មគាថាធម្មបទព្រះអង្គទ្រង់ត្រាស់សម្ដែងថាមេរាធិរាជទុកជាខំស្វែងរកក៏មិនជួបនៅផ្លូវរបស់លោកអ្នកដែលមានសិលបរិបូរណ៍ជាអ្នកនៅមានសេចក្តីមិនប្រមាទមានចិត្តផុតស្រឡះចាកធម៌ជាគ្រឿងសៅមកព្រោះដឹងច្បាស់តាមហេតុផ្កាឈូកទោះជាដុះមកកើតឡើងក្នុងទំនោរសម្រាមដែលគេចាក់ចោលបែបផ្លូវធំក៏ដោយក៏គង់មានក្លិនក្រអូប
ជាទីរីករាយនៃចិត្តបានយ៉ាងនោះឯងក្នុងបណ្ដាជនដែលដូចជាគំនោសម្រាមសាវករបស់ព្រះសម្មាសម្ពុទ្ធរមែងរុងរឿងដោយប្រាជ្ញារបស់ខ្លួនកន្លងផុតនៅបទុជនទាំងឡាយដែលល្ងង់ខ្លៅក៏ដូច្នោះឯង